បាកាសូបាស៊ីមានជាស្គម 100% តែអ្នកជំនួយចំនួនផ្អែមក៏អាចពឹងកម្លាំងបានអូយមើលចាស់ម្ចាស់សត្រីមកពីណាអីក៏ស្អាតម្ល៉េះសូមផ្ដល់កិត្តិយសរួមជាមួយខ្ញុំបាត់ទេម្ចាស់សត្រីចាំមានសក្តីសក្តិម្ចាស់សត្រីប្រាក្រេមឌីអគាត់ធ្វើយ៉ាងណាបងខឹងដោយបងមិនជាកូនប៉ាអញ្ចឹងតែគាត់ជាមនុស្សល្អណាស់បងចុះកាលពីព្រឹកមិញបងមានតែមើលគាត់អន់អូនគូទៅណាឆ្ងាយពីគាត់ទេអូនណាឆ្ងាយពីគាត់មិនបានទេគាត់ជាប្តីរបស់មីងចារីហើយមីងចារីគាត់ចិញ្ចឹមអូនតាំងពីតូចបើគាត់យ៉ាងណាយ៉ាងណាអូនមិនអាចបោះបង់គាត់ចោលបានទេតែបងមិនចូលចិត្តតាំងនោះទេបងដូនចង់មិនចង់គាត់ក៏ជាតារបស់បងដែរបងមិនគួរធ្វើអញ្ចឹងដាក់គាត់នោះទេនេះបងអត់ពីប៉ាបងទៅហើយយ៉ាងណាក៏បងនៅមានតាដែរបងកុំខឹងច្រឡោតជាមួយនឹងគាត់អីណាតែគាត់ជិះធ្វើឲ្យបងខឹងណាបានហើយបានហើយឈប់និយាយពីគាត់តែអញ្ចឹងបើបងខឹងបែបហ្នឹងធ្វើការមិនល្អទេតោះចូលទៅក្នុងទៅមានតើអូនទៀតដែលជាយល់ចិត្តបងលោកយាយអូចៅយាយមកហើយឯងចាលោកយាយហើយបានអីមកខ្ញុំយកបាយសម្លាប់មកជូនអូល្អណាស់ចៅអរគុណហើយណាបានពោសពសាទុកចៅលោកយាយណាអឺឡើងមកអង្គុយលើមកចៅចាអរគុណលោកយាយភិរាបងពិតជាសប្បាយចិត្តណាស់ដែលអូនបានមកសួរសុខទុក្ខលោកតាយាយក៏សប្បាយចិត្តដែរណាចៅដែលបានចៅចៅយកចិត្តទុកដាក់ជាមួយនឹងតាហើយនឹងយាយអឺណែនិយាយអញ្ចឹងដូចជាថ្ងៃណាយាយបានចៅទួតពរនឹងគេទៅហ่าចៅអឺគឺម៉ែវាគុំតែសាពីតែមើលគុំតែបានចៅពរទេព្រោះថាយាយនេះវិចាស់ហើយក៏ចេះតែសួរសួរទៅចង់បានចៅទួតពោឆាប់ឆាំណែព្រោះអីមុននឹងស្លាប់ក៏បានពោចៅដែរណាអត់ទេលោកយាយលោកយាយអាយុវែងណាស់មិនងាយទៅណាទេចាញ់ចឹងថ្ងៃនឹងឲ្យចៅសុំទោសផងណាលោកយាយដោយសារតែចៅមានធុរៈបន្តិចនៅខាងក្រៅអឺអឺមិនអីទេបើចៅប្រញាប់ក៏ទៅចុះណាចាអរគុណលោកយាយហើយចាអញ្ចឹងចៃជម្រាបលាលោកយាយលោកតាសិនហើយទៅចុះណាចៅយាយអរគុណច្រើនហើយអឺអរគុណហើយណាចៅដែលបានមកមើលតាណាចាអរគុណលោកតាចាញ់ចៃលាទៅវិញសិនហើយលោកយាយលោកតាចាសុខសប្បាយណាចៅអឺណែចៃឌីអាហេតុអីក៏មិនជូនចៅស្រីទៅអញ្ចឹងអូលោកយាយគឺបាក់បាលោកយាយអឺទទួលបញ្ជាលោកយាយចាទទួលបញ្ជាអឆាប់ឡើងទៅចាំមិនហើយប៉ាវាមិនអីទេបានធូរច្រើនហើយចាអ
្រៃគេលួចបាញ់បើគិតណែរឿងគំនុំគឺដូចជាអត់ទេអឺរឿងមួយក៏មានរឿងផ្សេងកូនរឿងនេះគឺកូនបានគិតជាច្រើនថ្ងៃមកហើយម៉ាក់គឺកូននៅតែគិតមិនឃើញអញ្ចឹងថាមិនដឹងថាមកពីមូលហេតុអ្វីឬក៏គំនុំតាំងពីសម័យប៉ុលពត